លើពីកេងឡើងចេះតែចង់កេងតអត់សូវស្រឡះតើនេះគឺជាសញ្ញានៃការប៉ះពាល់ខួរក្បាលដែរឬទេតើអាចពីមកពីកេងយប់ឡើងដាក់ទូរស័ព្ទនៅជិតកន្លែងកេងជិតខ្លួនផ្នែកខាងលើពាក់ព័ន្ធនឹងខួរក្បាលឬបេះដូងនឹងតែម្ដងមែនតោះនៅក្នុងវីដេអូនេះយើងនឹងមកជជែកគ្នាថាកេងដាក់ទូរស័ព្ទក្បែរខ្លួនប៉ះពាល់ខួរក្បាលឬអត់ណាខ្លះដែលចូលចិត្តគេដាក់ទូរស័ព្ទនៅចិត្តខ្លួនជាពិសេសនៅខាងលើតែម្ដងនៅចិត្តខ្នើយនៅចិត្តក្រែដែលនៅខាងលើហ្នឹងគឺផ្នែកនៃខួរក្បាលហ្នឹងហ្មងហើយឆ្ងល់អត់ងើបពីគេម្ដងណាក៏អត់ស្លាសោះចេះតែសើសើចង់គេងតស្បឹកស្បឹកឈឺក្បាលអីចឹងទៅបើសិនជាទីអត់ខុសហ្នឹងអ្នកដែលឈឺក្បាលអីងើបអត់ចង់រួចពេលផឹកហ្នឹងប្រូវីដាជាទឹកស្ព្រីងធម្មជាតិមានប្រភពទឹកមកពីជួរភ្នំខេត្តកំពតនិងមានសារធាតុរ៉ែធម្មជាតិដូចជាសូដ្យូមប៉ូតាស្យូមកាល់ស្យូមនីត្រីតជាដើមដែលជំនួយទៅដល់សុខភាពឆ្លងកាត់ការផលិតនិងវេចខ្ចប់ស្របទៅតាមស្តង់ដារគុណភាពអន្តរជាតិ ISO ប្រូវីដាទឹកស្ព្រីងធម្មជាតិទី1នៅកម្ពុជាប្រូវីដាទឹកស្ព្រីងសុខភាពលេងទូរស័ព្ទនៅពេលយប់យូរយូរហើយដាក់ទូរស័ព្ទនៅក្បែរខ្លួននៅពេលដែលគាត់គេងលក់ហើយទូរស័ព្ទនេះគឺជាតួចិត្តអក្រក់លាក់មុខដែលប៉ះពាល់ទៅដល់ផ្លូវអារម្មណ៍ខួរក្បាលហើយនឹងការគេងនៅផ្ទាល់តែម្ដងមូលហេតុដែលធ្វើឲ្យខួរក្បាលប៉ះពាល់ដោយទូរស័ព្ទមានច្រើនមែនទែនតែក្នុងវីដេអូខ្លីនេះយើងនឹងលើកយកពីមូលហេតុធំៗមកជជែកគ្នាដែលទី1គឺវិទ្យុសកម្មអេឡិចត្រូម៉ាញេទិកកុំមើងងាយរឿងវិទ្យុសកម្មនេះឲ្យសោះចាប់ពីរំញ័រទូរស័ព្ទយើងរហូតដល់វិទ្យុសកម្មនៅក្នុងទូរស័ព្ទវិទ្យុសកម្មអេឡិចត្រូម៉ាញេទិកហ្នឹងវាមានអត្ថប្រយោជន៍ប៉ះពាល់យ៉ាងខ្លាំងទៅដល់ខួរក្បាលហើយនឹងបេះដូងរបស់អ្នកប្រើពោលគឺពេលដែលយើងកំពុងប្រើពេលដែលយើងកំពុងគេងលក់ហ្នឹងកម្មវិធីនៅក្នុងទូរស័ព្ទយើងវាអាប់ដេតគ្រប់វិនាទីហ្មងទោះបីជាយើងគេងតែទូរស័ព្ទយើងវាអត់គេងទេវានៅអាប់ដេតអេបវានៅអាប់ដេតអីដូចឧទាហរណ៍ថា Facebook YouTube Instagram វាមាន load notification មកគ្រប់ពេលហ្មង notification អា load update អីមកហ្នឹងឯងគឺជាពេលដែលទូរស័ព្ទយើងខំបញ្ចេញរលកអេឡិចត្រូម៉ាញេទិកហ្នឹងច្រើនច្រើនដែរទាំងអស់ហ្នឹងគឺប៉ះពាល់ទៅដល់អាពេលយើងគេងទៅរលកខួរក្បាលរបស់យើងកំពុងតែស្រងស្រងពេលវាអាប់ដេតវាទៅបង្អាក់អារំញោចនឹងរលកនឹងអញ្ចឹងវាធ្វើឲ្យប៉ះពាល់ដល់លំដាប់លំដោយនៃការគេងធ្វើឲ្យប៉ះពាល់ដល់រលកនៃខួរក្បាលធ្វើឲ្យការគេងរបស់យើងនឹងអត់មានគុណភាពហើយលើពីនឹងទៀតគឺពន្លឺពណ៌ខៀវនៃអេឡិចគ្រឿងអេឡិចត្រូនិកវាក៏ជាទូចិត្តអក្រក់មួយដែរទោះបីជាយើងខំបិទពន្លឺអង្កត់យ៉ាងណាក៏ដោយក៏វាអាចបិទបាំងពន្លឺពណ៌ខៀវដែលចេញមកពីគ្រឿងអេឡិចត្រូនិកបានដែរពន្លឺនេះវារំខានដំណើរការនៃខួរក្បាលធ្វើឲ្យពិបាកនៅក្នុងការផ្ចង់អារម្មណ៍គេងវាបញ្ចុះគុណភាពនៃការគេងដែលធ្វើឲ្យគេងអត់មានគុណភាពដែលយូរយូរទៅគេងមិនលក់រ៉ាំរ៉ៃគេងអត់មានគុណភាពរ៉ាំរ៉ៃវាអាចទៅជាជំងឺទឹកនោមផ្អែមជំងឺផ្លេចចិត្តជំងឺបេះដូងហើយនៅជំងឺជាច្រើនទៀតផងដែរអញ្ចឹងត្រឡប់ជារួមមកវិញបើសួរថាការងើបមកឈឺក្បាលអាចមកពីទូរស័ព្ទប៉ះពាល់ខួរក្បាលទេវាប៉ិតប្រកបណាស់ប៉ិតជាប៉ះហើយវិធីនៅក្នុងការដោះស្រាយគឺយើងកាត់បន្ថយបានហ្នឹងគឺយើងអាចមុនចូលគេង2ម៉ោងឬក៏យ៉ាងហោចណាស់1ម៉ោងយើងគុំប្រើប្រាស់គ្រឿងអេឡិចត្រូនិកអីទុកវាចោលទៅហើយទុកវាឲ្យឆ្ងាយតិចទៅទុកខាងចុងជើងវាល្អបំផុតជាងទុកនៅលើក្បាលឬក៏នៅជិតទ្រូងនៅលើខ្នើយឬក៏លើក្រែគេងរបស់យើងហើយបើសិនជាអត់អាចបិទទូរស័ព្ទបានទេអាចបិទអ៊ីនធឺណិតបិទ Wi-Fi កុំឲ្យ App របស់ទូរស័ព្ទនោះវាអាប់ដេតមកប៉ះពាល់ដល់រលកនៃខួរក្បាលអញ្ចឹងបាត់ស្រឡាញ់ខួរក្បាលចង់គេងលក់ស្រួលគេងមានគុណភាពងើបមកស្រឡះអត់ឈឺក្បាលអត់ស្ពឹកស្ពឹកសាក់លោមើលទៅធំតែ21ថ្ងៃទៅ1ខែអីនឹងឃើញលទ្ធផលជាមិនខានអញ្ចឹងសូមអរគុណពីកម្មវិធី Be Healthy នៅថ្ងៃនេះជាមួយនៅខ្ញុំ MC លីហួយជួបគ្នានៅវីដេអូក្រោយទៀតនៅលើ Page Healthy Cambodia ក៏ដូចជា YouTube Channel របស់ Healthy Cambodia